ឆ្នាំ1914សង្គ្រាមលោកលើកទី1បានផ្ទុះឡើងប្រជាជន 1.5 លាននាក់និងប្រទេសជាង30ត្រូវបានបង្ខំឲ្យធ្លាក់ចូលទៅក្នុងភាពវឹកវរនៃសង្គ្រាមនៅក្នុងឆ្នាំដែលពោពេញដោយគ្រោះមហន្តរាយនោះបុរសជនជាតិអាល្លឺម៉ង់ម្នាក់ឈ្មោះខាលក៏បានក្លាយទៅជាជនភៀសខ្លួនម្នាក់ក្នុងចំណោមជនភៀសខ្លួនរាប់ពាន់រាប់ម៉ឺននាក់ដែលត្រូវឃ្លាតឆ្ងាយจากពីផ្ទះសម្បែងពាក់កណ្ដាលជីវិតដំបូងរបស់ខាលគឺពោពេញដោយភាពលំបាកនិងការរស់នៅបំលាស់ទីជាច្រើនកន្លែងហើយគេធ្លាប់បានទៅដល់ប្រទេសឥណ្ឌាអូស្ត្រាលីនិងគុយបាជាដើមធ្លាប់រៀបការមានប្រពន្ធកូនហើយក៏ធ្លាប់លបលួចរត់ភៀសខ្លួនក្នុងសម័យសង្គ្រាមនៅក្នុងឆ្នាំ1927ដោយផ្អែកលើចំណេះដឹងផ្នែកវិទ្យាសាស្ត្រគេបានរកឃើញការងារថ្មីមួយនៅមន្ទីរពេទ្យមួយកន្លែងក្នុងស្រុកនៃរដ្ឋ Florida ហើយក៏បានបញ្ចប់ជីវិតរស់សត្វអណ្ដែតជាច្រើនទសវត្សរ៍របស់គេត្រឹមរដ្ឋមួយនេះមនុស្សគ្រប់រូបតែងតែមានរឿងរ៉ាវដែលពិបាកនឹងបំភ្លេចហើយសម្រាប់ជីវិតដែលមិនសូវមានក្តីសុខរបស់ខាលវិញក៏ដូចគ្នាក្តីសុបិនកាលពីកុមារភាពដែលគេបានយល់សប្តិឃើញព្រលឹងជីដូនដែលមានឈ្មោះថាអេណាវាគឺជាការចងចាំមួយដែលមិនអាចបំភ្លេចបានជីដូនបានប្រាប់គេនៅក្នុងសុបិនថាស្នេហាស្មោះត្រង់តែមួយគត់ក្នុងជីវិតរបស់គេគឺជាមនុស្សស្រីសក់ពណ៌ខ្មៅដែលមានសម្រស់ស្រស់ស្អាតម្នាក់ពួកគេទាំងពីរនឹងជួបគ្នានៅក្នុងពេលវេលាដ៏ពិសេសមួយហើយចុងក្រោយពួកគេនឹងបានរស់នៅជាមួយគ្នារហូតទៅខាលបានទទួលការងារជាគ្រូពេទ្យផ្នែកកាំរស្មី X ក្នុងមន្ទីរពេទ្យជើងទឹកនៃតំបន់ Key West ដោយសារតែចរិតអៀននិងជាមនុស្សគ្មានចំណង់ចំណូលចិត្តអ្វីពិសេសបូករួមទាំងការឃ្លាតឆ្ងាយពីប្រពន្ធនិងកូនជាច្រើនឆ្នាំទៀតនោះក្នុងរយៈពេល4ឆ្នាំដែលគេមកដល់ទីនេះការងារដែលដដែលដូចគ្នារាល់ថ្ងៃហើយគួរឲ្យធុញទ្រាំក៏បានคล้ายទៅជាការលួងលោមតែមួយគត់របស់គេដែលវាបានធ្វើឲ្យពេលវេលាដើរទៅមុខក្នុងភាពឯកោយ៉ាងស្ងប់ស្ងាត់គ្មាននរណាម្នាក់យកចិត្តទុកដាក់ចំពោះបុរសវ័យកណ្ដាលដែលឯកោនិងមិនសូវនិយាយស្ដីម្នាក់នេះឡើយហើយរឿងរ៉ាវទាំងអស់បានកើតមានឡើងនៅថ្ងៃទី22ខែមេសាឆ្នាំ1930នៅថ្ងៃនោះខាលកំពុងពិនិត្យអ្នកជំងឺដូចសពមួយដងនៅពេលកំពុងពិនិត្យជំងឺឲ្យអ្នកជំងឺស្រីម្នាក់គេស្រាប់តែមានអារម្មណ៍ចម្លែករួចក៏ក្រឡេកទៅមើលមុខរបស់អ្នកជំងឺហើយអារម្មណ៍ដែលចងចាំមិនភ្លេចនៅក្នុងសុបិនកាលពីកុមារភាពក៏បានចាប់ផ្ដើមត្រឡប់មកវិញបន្តិចម្ដងបន្ទាប់ពីការសម្លឹងមើលមួយផ្លែតនោះតាំងពីកុមារមកខាលបានចងចាំយ៉ាងច្បាស់នៅរាល់សេចក្តីលម្អិតពេលដែលជីដូនរបស់គេបានបង្ហាញរូបគូព្រេងរបស់គេនៅក្នុងសុបិនទោះបីពេលនេះខាលមានអាយុលើសពី50ឆ្នាំនិងមានប្រពន្ធកូនរួចហើយក៏ដោយប៉ុន្តែចាប់ពីពេលដែលគេបានឃើញអ្នកជំងឺស្រីម្នាក់នេះរួចពេលនោះទើបគេមានអារម្មណ៍ថាជីវិតរបស់គេមានក្តីសុខនិងពេញលេញជាលើកដំបូងពីព្រោះតែស្ត្រីវ័យ22ឆ្នាំដែលមានសម្រស់ស្រស់ស្អាតឥតខ្ចោះនៅចំពោះមុខគេនេះគឺជាមនុស្សដែលគេបានជួបនៅក្នុងសុបិនជាច្រើនដងរាប់មិនអស់ទៅហើយអ្នកជំងឺស្រីរូបនេះមានឈ្មោះថា Elena Hoyos ជាជនជាតិគុយបាមានសក់ពណ៌ខ្មៅនិងមានកែវភ្នែកមួយគូដ៏ស្រស់ស្អាតគ្រប់យ៉ាងគឺត្រូវគ្នាបែបបិទទៅនឹងសុបិនរបស់គេប៉ុន្តែនៅពេលដែលខាលពិនិត្យឃើញប្រវត្តិជំងឺរបស់នារីរូបនេះរួចបេះដូងរបស់គេស្ទើរតែធ្លាក់ទៅដល់ដីព្រោះនៅលើលទ្ធផលរោគវិនិច្ឆ័យបានសរសេរថានាងមានជំងឺរបេងដំណាក់កាលចុងក្រោយមនុស្សដែលស្ងប់ស្ងាត់មិនពូកែបញ្ចេញអារម្មណ៍មួយចំនួននិងលាក់បាំងអារម្មណ៍របស់ពួកគេក្នុងចិត្តយ៉ាងជ្រៅមិនបង្ហាញនោះទេបន្ទាប់មកទើបផ្ទុះឡើងក្នុងពេលមួយដល់នឹកស្មានមិនដល់ហើយចំណុចនេះគឺត្រូវគ្នាបេះបិទទៅនឹងខ្លួនរបស់ខាលចាប់តាំងពីថ្ងៃនោះមកគេដែលធ្លាប់តែជាមនុស្សស្ងប់ស្ងាត់និងអៀនស្រាប់តែត្រូវបានផ្លាស់ប្ដូរទាំងស្រុងដើម្បីសង្គ្រោះជីវិតមនុស្សស្រីក្នុងសុបិនខាលបានអង្វរករគ្រួសាររបស់អេលេណាឲ្យគេបានធ្វើជាគ្រូពេទ្យផ្ទាល់ខ្លួនរបស់នាងដើម្បីអាចព្យាបាលនាងនៅផ្ទះដោយឥតគិតថ្លៃអេលេណាបានរៀបការធ្វើជាប្រពន្ធគេតាំងពីអាយុ17ឆ្នាំតែក្រោយនាងធ្លាក់ខ្លួនឈឺដោយសារជំងឺរបេងប្តីរបស់នាងក៏បានចាកចេញពីផ្ទះចោលនាងបាត់ទៅទោះបីជាមិនអាចទទួលយកក្តីស្នេហ៍របស់បុរសវ័យលើ50ឆ្នាំដែលមានប្រពន្ធរួចហើយក៏ដោយប៉ុន្តែដោយសារតែគ្រួសារ Hoyos គ្មានប្រាក់គ្រប់គ្រាន់សម្រាប់ព្យាបាលកូនស្រីទើបគ្រួសារមានជំរើសផ្សេងក៏បានយល់ព្រមតាមសំណើរបស់ខាល
មុនពេលថ្នាំស្ទ្រីបតូម៉ាស៊ីនដែលជាប្រភេទថ្នាំអង់ទីប៊ីយោទិកប្រើសម្រាប់ព្យាបាលជំងឺឆ្លងបាក់តេរីធ្ងន់ធ្ងរដូចជាជំងឺរបេងដែលត្រូវបានលេចរូបរាងឡើងក្នុងឆ្នាំ1945នោះការព្យាបាលជំងឺចិត្តស្លាប់ដូចជាជំងឺរបេងជាទូទៅអាចធ្វើបានត្រឹមតែរយៈការជំរុញប្រព័ន្ធប្រឆាំងជំងឺរបស់ប្រព័ន្ធរាងកាយអ្នកជំងឺផ្ទាល់និងការជួយសម្រួលការដកដង្ហើមដើម្បីរងចាំពន្លឺនៃអពុធហេតុកើតឡើងមកប៉ុណ្ណោះហើយការពឹងផ្អែកទៅលើគ្រឿងបរិក្ខាររបស់មន្ទីរពេទ្យជើងទឹកមួយនេះគឺមិនអាចទៅរួចឡើយការបានលួចខ្ចីឧបករណ៍ព្យាបាលកាំរស្មីពីមន្ទីរពេទ្យនិងចំណាយប្រាក់សន្សំជាច្រើនឆ្នាំរបស់គេដើម្បីទិញឧបករណ៍វិទ្យាសាស្ត្រផ្សេងៗពីគ្រប់ទីកន្លែងគេបានដំឡើងឧបករណ៍ទាំងនោះម្ដងមួយបំណែកហើយដឹកជញ្ជូនទៅកាន់ផ្ទះរបស់អេលេណាគេបានសាកល្បងវិធីសាស្ត្រជាច្រើនដូចជាការហាលថ្ងៃម៉ាស៊ីនជួយដកដង្ហើមនិងអាហារូបត្ថម្ភធ្វើដោយផ្ទាល់ដៃហើយក៏បានសិក្សាករណីព្យាបាលជាច្រើននៅលើពិភពលោកព្រមទាំងខិតខំប្រឹងប្រែងគ្រប់បែបយ៉ាងដើម្បីព្យាបាលអេលេណានៅពេលដែលទំនេរខាលតែងតែនាំនាងទៅមើលការស្វែងរកឃើញថ្មីៗរបស់គេព្រមទាំងលើកទឹកចិត្តនាងជារៀងរាល់ថ្ងៃហើយសន្យានឹងនាងថានាំនាងទៅកាន់ទីក្រុងដែលនាងមិនដែលបានទៅនៅពេលដែលនាងបានជាសះស្បើយតែតាមពិតតាំងពីដើមរហូតមកមាននរណាម្នាក់អាចប្រកាសទាំងស្រុងថានៅក្នុងអំឡុងពេលដែលរស់នៅជាមួយគ្នាយ៉ាងជិតស្និទ្ធជាង1ឆ្នាំនោះតើអេលេណាធ្លាប់មានចិត្តរំភើបចំពោះបុរសដែលសុខចិត្តលះបង់គ្រប់យ៉ាងដើម្បីនាងដែរឬទេផ្ទុយទៅវិញអ្វីដែលអាចប្រកាសបាននោះគឺវាគឺជាពេលវេលាដែលខាមានក្តីសុខបំផុតក្នុងជីវិតដែលគេមិនធ្លាប់មានពីមុនមកថ្ងៃទី25ខែតុលាឆ្នាំ1931អេលេណានៅតែមិនអាចយកឈ្នះជំងឺដកាចសាហាវនេះបានហើយក៏ទទួលមរណភាពបាត់ទៅដែលឃើញថាអង្គុយស្ងៀមក្បែរសពកូនស្រីតាំងពីព្រឹករហូតល្ងាចបញ្ចាក់ចេញម្ដាយរបស់អេលេណាក៏យល់ព្រមតាមសំណើចុងក្រោយរបស់ខាទាំងទឹកភ្នែកគឺឲ្យគេជាអ្នករៀបចំពិធីបុណ្យសពរបស់កូនស្រីនៅលើโลกនេះមានស្នេហាជាច្រើនដែលទោះបីជាត្រូវព្រាត់គ្នាម្នាក់ស្លាប់ម្នាក់រស់ក្តីក៏មិនអាចបំភ្លេចក្តីស្រឡាញ់នោះបានដែរហើយវាពិតជាធ្វើឲ្យមនុស្សគ្រប់គ្នាក្តុកក្តួលរំភើបចិត្តចំពោះចំណងស្នេហ៍មិនប្រែប្រួលទាំងនោះតែក្នុងនោះមានតិចតួចណាស់ដែលស្រឡាញ់គេតែម្ខាងយ៉ាងងប់ងល់ដូចជាខាលរហូតប្រព្រឹត្តនៅរឿងរ៉ាវមួយធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលខាបានចំណាយពេលយ៉ាងយូរទើបអាចដើរចេញពីការឈឺចាប់នៃការបាត់បង់មនុស្សជាទីស្រឡាញ់ហើយដើម្បីជាការលាគ្នាចុងក្រោយគេបានចាត់ចែងការរៀបចំតុបតែងផាត់មុខឲ្យសពរបស់អេលេណាដោយផ្ទាល់ព្រមទាំងធ្វើរបាំងមុខឲ្យសពរបស់នាងដើម្បីរក្សាទុកសម្រស់ដ៏ស្រស់ស្អាតរបស់នាងគេបានចំណាយប្រាក់ស្ទើរតែទាំងអស់ដែលគេមានទៅសាងសង់ភ្នូរមួយដែលមានប្រព័ន្ធការពារទឹកនិងសំណើមដែលគេសង្ឃឹមថាអេលេណានឹងមិនមានអារម្មណ៍ខ្លាចឬក៏ឯកោក្នុងភាពងងឹតនោះឡើយគ្រួសារហូយ៉ូបានអនុញ្ញាតឲ្យខារក្សាកូនសោភ្នូរហើយក៏បានយល់ព្រមឲ្យគេអាចទៅក្បែរភ្នូរកំដរកូនស្រីដែលបានស្លាប់ទៅបន្ទាប់ពីនាងបានបញ្ចុះរួចពេលវេលាក៏បានដើរទៅមុខពីមួយថ្ងៃទៅមួយថ្ងៃគ្រួសារហូយ៉ូក៏បានចាក់ចេញពីភាពសោកសៅនៃការបាត់បង់សាច់ញាតិហើយក៏បានចាប់ផ្ដើមផ្លេចគ្រូពេទ្យដែលមានស្នេហាស្មោះស្ម័គ្ររូបនេះដូចគ្នាខែមេសាឆ្នាំ1933នៅពេលដែលខាកំពុងកាត់ស្មៅក្បែរភ្នូរគេតែងតែមានអារម្មណ៍ថាមានអ្វីមួយយ៉ាងមិនប្រក្រតីក្នុងរយៈពេល18ខែចាប់តាំងពីអេលេណាត្រូវបានបញ្ចុះមកគេតែងតែអង្គុយក្បែរក្តារមឈូសជារៀងរាល់ថ្ងៃដើម្បីជជែកលេងជាមួយមនុស្សជាទីស្រឡាញ់ដែលដេកលក់មិនកម្រើកនៅក្នុងមឈូសជួនកាលគេនិយាយតែម្នាក់ឯងហើយជួនកាលគេហាក់ដូចជាឮសំឡេងអេលេណានិយាយតបគេយ៉ាងស្រពេចស្រពិលប៉ុន្តែថ្ងៃនេះគឺខុសពីពេលមុនព្រោះនៅខាងក្នុងក្តារមឈូសមានសំឡេងក្រចកអូសឆ្កូតក្តារឈើភ្លាមនោះបេះដូងរបស់ខាលោតញាប់ជាខ្លាំងគេមានអារម្មណ៍រំភើបផងបារម្ភផងរួចក៏ប្រញាប់បើកគម្របមឈូសពិនិត្យមើលក្រោមលឺភ្លើងដ៏ស្រពេចស្រពិលគេបានមើលឃើញរូបភាពខាងក្នុងច្បាស់គឺអេលេណាកំពុងដេកនៅក្នុងមឈូសនិងបង្ហាញទឹកមុខអន់ចិត្តព្រមទាំងប្រើប្រាស់ខ្សែភ្នែកដ៏ស្រស់ស្អាតរបស់នាងសម្លឹងមើលមកគេដោយក្តីអង្វរនិងនិយាយតិចៗថានាងចង់ទៅផ្ទះឃើញមនុស្សជាទីស្រឡាញ់ស្នើសុំបែបនេះខាក៏បានរៀបចំតុបតែងនៅក្នុងផ្ទះតាមអ្វីដែលអេលេណាចូលចិត្តព្យួរសម្លៀកបំពាក់ដែលនាងធ្លាប់ប្រើប្រាស់ពីមុនហើយជួនកាលអេលេណាបារម្ភខ្លាចថា
រស់នាងបានស្លាប់ទៅហើយខានឹងមិនអាចស្រឡាញ់នាងដូចមុននោះទេប៉ុន្តែខានឹងថើបនាងព្រមទាំងស្បត់ស្បាយសច្ចាក្តីស្នេហ៍របស់គេចំពោះនាងដោយមិនប្រែប្រួលពួកគេរំលែកជាមួយគ្នានៅក្នុងឃ្លាំងក្រោយផ្ទះផឹកស្រាទំពាំងបាយជូរជាមួយគ្នានៅក្នុងរូងស្រាក្រោមដីបេះដូងពីរដែលមិនអាចនៅជាមួយគ្នាបានកាលនៅរស់ទីបំផុតក៏បានរួមបញ្ចូលគ្នានៅពេលនេះឆ្នាំ1940ពោគឺ9ឆ្នាំបន្ទាប់ពីអេលេណាត្រូវបានបញ្ចុះបងស្រីរបស់នាងឈ្មោះម៉ាទីណាស្រាប់តែបានឮពាក្យចចាមអារ៉ាមចម្លែកមួយចំនួនគឺមានមនុស្សបានឃើញខាតែងតែទិញសម្លៀកបំពាក់មនុស្សស្រីគ្រឿងតុបតែង make up មុខនិងទឹកអប់យកមកផ្ទះថែមទាំងមានមនុស្សបានមើលឃើញខានឹងរូបតុក្កតាម៉ាឡាកាំងដែលមានរូបរាងដូចអេលេណាអោបគ្នាយ៉ាងណែននៅមុខបង្អួចផ្ទះគេទៀតផងលើបែបនេះបងស្រីអេលេណាក៏ចាប់ផ្ដើមមានអារម្មណ៍មិនល្អក្នុងចិត្តព្រោះគិតទៅដល់ក្តីស្រឡាញ់ដ៏ងប់ងល់របស់ខាចំពោះប្អូនស្រីកន្លងមកហើយដោយសារតែក្តីបារម្ភនៅរដូវស្លឹកឈើជ្រុះឆ្នាំ1940នាងក៏បាននាំមិត្តភ័ក្តិមួយចំនួនទៅកាន់ផ្ទះរបស់ខាក្រោយខានបានជួបគ្នាជាច្រើនឆ្នាំស្ថានភាពផ្លូវចិត្តរបស់ខានៅពេលនេះបែរជាល្អជាខ្លាំងមើលទៅគេហាក់ដូចជាគ្មានបញ្ហាអ្វីនោះទេពេលនោះម៉ាទីណាបានស្នើសុំបើកក្តារបញ្ជូរបស់ប្អូនស្រីនាងដើម្បីបញ្ជាក់ពីស្ថានភាពរបស់សពក្រោយបានលើការស្នើសុំរបស់បងស្រីអេលេណាខាលនៅតែមានទឹកមុខធម្មតាហើយបាននាំនាងដើរទៅកាន់សួនក្រោយផ្ទះភ្លាមនៅពេលដែលម៉ាទីណាចង់សួរថាហេតុអ្វីបានជាមិននាំនាងទៅភ្នូរស្រាប់តែតុក្កតាម៉ាឡាកាំងមួយនៅក្នុងបន្ទប់បានតាក់ទាញចំណាប់អារម្មណ៍របស់នាងវាគឺជាតុក្កតាមួយដែលមើលទៅដូចជាធ្វើពីក្រមួនមានរូបរាងស្រដៀងនឹងអេលេណាហើយទំហំក៏ប្រហាក់ប្រហែលនឹងមនុស្សពិតទៀតរីឯគ្រាប់ភ្នែកដ៏ចម្លែកពីរគ្រាប់បានសម្លឹងមើលមកនាងដោយមិនព្រិចម៉ាទីណាស្លុតអារម្មណ៍មួយចន្ទុះធំរួចសម្លឹងមើលមុខខាដែលកំពុងតែញញឹមដាក់នាងហើយគំនិតដ៏គួរឲ្យព្រឺឆ្អឹងខ្នងមួយស្រាប់តែលេចឡើងក្នុងខួរក្បាលរបស់នាងបន្ទាប់មកនាងក៏បានស្រែកខ្លាំងដោយក្តីរន្ធត់ព្រោះនេះមិនមែនជាតុក្កតាម៉ាឡាកាំងនោះទេប៉ុន្តែវាជាអេលេណាដែលជាប្អូនស្រីរបស់នាងខែតុលាឆ្នាំ1940ខាត្រូវបានចាប់ខ្លួននៅក្នុងផ្ទះឈើរបស់គេពីបទបំផ្លាញភ្នែកនិងប្រមាថសាកសពគ្រូពេទ្យដ៏ឈ្ងួតលីលានិងចម្លែកម្នាក់នេះបានចំណាយពេលដល់ទៅ9ឆ្នាំរស់នៅជាមួយសាកសពរបស់អេលេណាទម្រាំគ្រប់យ៉ាងត្រូវបានបែកធ្លាយក្តីក្តាំងដ៏គួរឲ្យភ្ញាក់ផ្អើលនិងមិនគួរឲ្យជឿមួយនេះក៏បានបង្កឲ្យមានភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅក្នុងរដ្ឋ Florida តាមរយៈការធ្វើកសោវិច័យពិនិត្យសពតុក្កតាដែលបានរកឃើញនៅក្នុងផ្ទះរបស់ខាលគឺពិតជាសពរបស់ស្ត្រីម្នាក់មែនហើយដើម្បីអាចរក្សាសពក្នុងស្ថានភាពពេញលេញនៅក្នុងបរិយាកាសក្តៅសើមបានវាត្រូវបានគេកែច្នៃជាច្រើនលើកច្រើនសារទើបចុងក្រោយក្លាយជាតុក្កតាដែលមានទម្រង់នាពេលដែលត្រូវបានរកឃើញខាបានប្រើប្រាស់សារធាតុ formalin និងសូត្រមកត្រាំរក្សាទុកស្បែកមុខរបស់សពមិនឲ្យស្អុយរលួយនិងគៀបឈើសម្រាប់ចាប់ទប់ច្រមុះម្រាមជើងដែលជ្រូកត្រូវបានរុំដោយបង់រុំរបួសខ្សែព្យ៉ាណូត្រូវបានប្រើសម្រាប់ទប់ឆ្អឹងដែលរបូតចំណែកឯគ្រាប់ភ្នែកដែលស្អុយរលួយត្រូវបានជំនួសដោយគ្រាប់កែវមួយគូហើយដើម្បីជៀសវាងសាយភាយក្លិនស្អុយរលួយនោះខាលបានទិញទឹកអប់និងប្រេងក្រអូបយ៉ាងច្រើនជារៀងរាល់ថ្ងៃដើម្បីលាបគ្រប់ផ្នែកនៃរាងកាយរបស់អេលេណាយ៉ាងយកចិត្តទុកដាក់រហូតមកដល់ពេលនេះគ្មាននរណាម្នាក់ដឹងថានៅពេលដែលធ្វើរឿងទាំងនោះតើខាលស្ថិតក្នុងស្ថានភាពផ្លូវចិត្តបែបណានោះទេមានមនុស្សជាច្រើនបានព្យាយាមទួទាយពីផ្លូវចិត្តរបស់ខាលថាអាចជាជំងឺចូលចិត្តសាកសពឬរោគសញ្ញាយល់សប្តិឃើញរូបភាពនិងសម្លេងស្រមើស្រមៃឬអាចជាជំងឺផ្លូវចិត្តប្រភេទណាមួយប៉ុន្តែបើតាមលទ្ធផលនៃការធ្វើរោគវិនិច្ឆ័យចិត្តសាស្ត្រទាំងអស់លើខ្លួនខាលបានបង្ហាញថាគេគឺប្រក្រតីទាំងអស់សកម្មភាពទាំងអស់របស់គេគឺចេញពីចិត្តរបស់គេផ្ទាល់ក្នុងអំឡុងពេលបើកសវនាការគេមិនដែលខ្វល់ថាខ្លួនគេនឹងត្រូវផ្ដន់ទោសបែបណាទេហើយក៏មិនខ្វល់ថាអ្នកណាមើលមកគេយ៉ាងណាដូចគ្នារឿងតែមួយគត់ដែលគេសួរដដែលមិនឈប់នោះគឺថាតើគេអាចនៅរស់នៅជាមួយអេលេណាបានទៀតឬអត់ដោយសារតែនេះជាបទល្មើសលួចសាកសពដែលខុសប្លែកពីធម្មតាទើបនៅពេលដែលប្រព័ន្ធផ្សព្វផ្សាយបានទម្លាយរឿងរ៉ាវនេះរួចមហាជនជាច្រើនបានបង្ហាញពីការយោគយល់ចំពោះករណីដ៏រន្ធត់មួយនេះហើយមានស្ត្រីជាច្រើនបានសម្ដែងក្តីអាណិតអាសូរជាខ្លាំងចំពោះលោកគ្រូពេទ្យដែលបានលះបង់គ្រប់យ៉ាងដើម្បីស្នេហាមួយនេះ
បើទោះបីជាត្រូវរស់នៅភពពីរផ្សេងគ្នាក៏នៅតែមិនបោះបង់ហើយបានចាត់ទុកថានេះគឺជានិមិត្តរូបនៃស្នេហាដ៏រ៉ូម៉ាន់ទិកបំផុតនៅលើលោកក្រោមឥទ្ធិពលនៃមតិសាធារណៈព្រមទាំងគិតគូរដល់សកម្មភាពជីកភ្នូរលួចសាកសពនោះបានកើតឡើងតាំងពី9ឆ្នាំមុនដែលវាបានហួសពីការកំណត់នៃការចោទប្រកាន់ទៅហើយទើបចុងក្រោយក្រុមគណៈវិនិច្ឆ័យក៏បានយល់ព្រមជាឯកច្ឆន្ទក្នុងការដកការចោទប្រកាន់ទៅលើខាលដោយមានលក្ខខណ្ឌថាមិនត្រូវប៉ះពាល់សពអេលេណាអស់មួយជីវិតរួចក៏អនុញ្ញាតឲ្យបុរសចម្លែកវ័យលើសពី60រូបនេះត្រឡប់ទៅស្រុកកំណើតវិញពេលវេលាកន្លងផុតមកបានមួយរយៈសពរបស់អេលេណាក៏ត្រូវបានប្រគល់ជូនគ្រួសារហូយ៉ូវិញនិងត្រូវបានបញ្ចុះក្នុងផ្នូរថ្មីដែលគ្មានឈ្មោះមួយហើយមានតែមនុស្ស 4-10 នាក់ប៉ុណ្ណោះដែលបានចូលរួមក្នុងការបញ្ចុះសពនៅពេលនោះក្រៅពីពួកគេគ្មាននរណាម្នាក់ដឹងថានាងត្រូវបានបញ្ចុះនៅទីណានោះទេនៅក្នុងអំឡុងពេលនោះខាលក៏បានស្វែងរកពេញទីក្រុងក៏នៅតែរកមិនឃើញផ្នូរថ្មីរបស់អេលេណាដែលក្តីឈឺចាប់និងអស់សង្ឃឹមខាលក៏បានចាក់ចេញពីតំបន់ Key West តាំងពីពេលនោះមកហើយខាលក៏បានលាចាកលោកក្នុងឆ្នាំ1952មុនពេលស្លាប់គេបានធ្វើតុក្កតាថ្មីស្រឡាងមួយទុកក្នុងផ្ទះថ្មីរបស់គេដោយជឿជាក់ថាព្រលឹងរបស់អេលេណាក៏បានត្រឡប់មករស់នៅក្នុងផ្ទះថ្មីនោះជាមួយគេដែរនៅខែតុលាឆ្នាំ1940ពោលគឺ3ថ្ងៃមុនពេលសពរបស់អេលេណាត្រូវបានគេរកឃើញខាលបានសរសេរនៅក្នុងកំណត់ត្រាប្រចាំថ្ងៃថាជាច្រើនថ្ងៃជាប់គ្នាមកហើយដែលអេលេណាតែងតែប្រាប់គេយ៉ាងស្លន់ស្លោថាលាក់អូនទុកទៅមានមនុស្សកំពុងតែមកហើយរហូតដល់ថ្ងៃដែលខាលស្លាប់ក៏នៅតែស្ដាយក្រោយដែលគេមិនបានធ្វើតាមការអង្វរកររបស់មនុស្សស្រីជាទីស្រឡាញ់ចំពោះសំណួរសួរថាតើនេះជាសម្លេងស្រមៃឬវាគ្រាន់តែជាការបោកប្រាស់ខ្លួនឯងនោះប្រហែលជាមានតែខាលខ្លួនឯងប៉ុណ្ណោះទើបដឹងច្បាស់រឿងបន្ទាប់នេះគឺកើតឡើងនៅក្នុងប្រទេសវៀតណាមបុរសនៅក្នុងរូបភាពនេះមានឈ្មោះថាលេវ៉ាន់កើតនៅក្នុងឆ្នាំ1950ក្នុងគ្រួសារកសិករធម្មតាមួយនៅសង្កាត់ហាឡាំស្រុកតាំងបិញខេត្តខ្វាំងណាមប្រទេសវៀតណាមនៅគ្រានោះគ្រួសាររបស់គេមានភាពខ្វះខាតខ្លាំងហើយការរៀនសូត្រគឺជាការចំណាយដ៏ធំមួយទើបលេវ៉ាន់មិនបានរៀនសូត្រអ្វីច្រើនតែត្រូវជួយសម្រួលបន្ទុកគ្រួសារទាំងវ័យក្មេងលេវ៉ាន់ត្រូវតាមឪពុកម្ដាយទៅធ្វើស្រែចម្ការហើយរាល់ការងារកសិកម្មទាំងអស់គេអាចធ្វើបានយ៉ាងស្ទាត់ជំនាញពេលវេលាដើរទៅមុខយ៉ាងលឿនលេវ៉ាន់ក៏ចូលដល់វ័យត្រូវរៀបការចំនួននោះនៅតំបន់ជនបទក្នុងប្រទេសវៀតណាមបើអាយុ25ឆ្នាំហើយនៅតែមិនទាន់រៀបការនោះនឹងត្រូវបានគេចាត់ទុកថាជាសៅកែលេវ៉ាន់ឃើញមិត្តភ័ក្តិអាយុប្រហាក់ប្រហែលនៅជុំវិញខ្លួនគេបានរៀបការនិងបង្កើតគ្រួសារជាបន្តបន្ទាប់គេក៏មានអារម្មណ៍ជ្រួលច្របល់និងអស់សង្ឃឹមដូចនេះដើម្បីអាចស្វែងរកគូស្រករបានគេក៏ធ្វើតាមការរៀបចំរបស់ចៅមហាក្នុងឃុំដោយត្រូវចុះទៅជួបមុខភាគីខាងស្រីជាមុនសិនក្នុងពេលជួបមុខគ្នានោះយុវតីវ័យក្មេងជាច្រើនអ្នកក្រោយដឹងថាលេវ៉ាន់មានអាយុច្រើនហើយគ្រួសារក្រទៀតពួកនាងក៏បដិសេធគេភ្លាមតែម្ដងការបរាជ័យជាច្រើនលើកច្រើនសារក្នុងការជួបមុខគ្នានោះបានធ្វើឲ្យលេវ៉ាន់មានអារម្មណ៍បាក់ទឹកចិត្តយ៉ាងខ្លាំងហើយថែមទាំងចាប់ផ្ដើមសង្ស័យលើខ្លួនឯងថាតើគេអាចស្វែងរកមនុស្សណាម្នាក់មករួមដំណើរជីវិតទៅថ្ងៃអនាគតបានដែរឬអត់គាត់ជួនពេលនោះដែរយុវតីម្នាក់ក្នុងភូមិដែលមានឈ្មោះថាផាំងធីសឿងបានដើរចូលមកក្នុងជីវិតរបស់លេវ៉ាន់នាងមានឈ្មោះល្បីល្បាញក្នុងភូមិថាជាយុវតីដែលមានភាពទន់ភ្លន់ចិត្តល្អរស់រាយនិងចិត្តទូលាយនាងមិនខ្វល់ពីអាយុនិងជីវភាពគ្រួសាររបស់លេវ៉ាន់ឡើយនៅក្នុងគ្រួសារភ្នែករបស់នាងលេវ៉ាន់គឺជាមនុស្សដែលមានភាពស្មោះត្រង់និងតស៊ូអត់ធន់ហើយការជួបគ្នាលើកដំបូងរបស់ពួកគេទាំងពីរគឺត្រូវបានរៀបចំឡើងដោយអ្នកចៅមហាក្នុងភូមិពេលនោះលេវ៉ាន់ស្លន់ស្លោខ្លាំងរហូតដល់ធ្វើខ្លួនមិនត្រូវនិយាយស្ដីស្ទើរតែមិនចេញផាំទីសឿងបានញញឹមហើយសម្លឹងមើលមុខគេដោយខ្សែភ្នែកស្រទន់ដើម្បីឲ្យលេវ៉ាន់បន្ធូរអារម្មណ៍នៅក្នុងពេលជជែកគ្នានោះលេវ៉ាន់បានប្រទះឃើញយ៉ាងរីករាយថាពួកគេទាំងពីរមានចំណង់ចំណូលចិត្តដូចគ្នាជាច្រើនពួកគេចូលចិត្តជីវិតដ៏ស្ងប់ស្ងាត់នៅទីជនបទចូលចិត្តដើរលេងនៅលើភ្លឺស្រែដើម្បីមើលទេសភាពមានក្តីរំពឹងចំពោះអនាគតនិងមានការគិតលើជីវិតស្រដៀងគ្នាខ្លាំងដោយពួកគេគិតថាជីវិតដ៏សាមញ្ញក៏អាចមានក្តីសុខដែរ
នៅក្នុងការផ្លាស់ប្ដូរមតិគ្នានោះបេះដូងរបស់ពួកគេទាំងពីរក៏ចាប់ផ្ដើមមានភើបរំជើបរំជួលយ៉ាងខ្លាំងក្លាគំនិតនឹងការស្វែងរកដែលពួកគេដូចគ្នាច្រើននោះបានធ្វើឲ្យគម្លាតរវាងមនុស្សពីរនាក់នេះស្ថិតចូលគ្នាកាន់តែជិតចាប់ពីពេលនោះមកលេវ៉ាន់និងផាំទីសឿងក៏តែងតែជួបគ្នាញឹកញាប់លេវ៉ាន់បានធាក់រទេះលក់ការ៉េមតូចមួយដើម្បីកែលម្អជីវភាពហើយផាំទីសឿងក៏តែងតែទៅជួយទិញមនុស្សនៅជុំវិញខ្លួនតែងតែបង្អាក់ថាពួកគេទាំងពីរដូចជាគូស្នេហ៍ដ៏ផ្អែមល្ហែមមួយក្រោយមកក្រោមការឲ្យពរជ័យពីសាច់ញាតិនិងមិត្តភ័ក្តិពួកគេទាំងពីរក៏បានរៀបចំពិធីមង្គលការដ៏សាមញ្ញនិងកក់ក្ដៅមួយគ្មានរោគការដ៏ស្រស់ស្អាតហើយក៏គ្មានពិធីជប់លៀងដ៏ធំដុំប៉ុន្តែនៅលើទឹកមុខរបស់ពួកគេទាំងពីរគឺពោពេញដោយក្តីសុខហើយពួកគេទាំងពីរដឹងច្បាស់នៅក្នុងចិត្តរៀងៗខ្លួនថាភាគីម្ខាងទៀតគឺជាមនុស្សសំខាន់បំផុតក្នុងជីវិតរបស់ពួកគេបន្ទាប់ពីរៀបការរួចប្តីប្រពន្ធទាំងពីរកាន់តែមានភាពផ្អែមល្ហែមជាងអំឡុងពេលស្រឡាញ់គ្នាទៅទៀតពេលវេលាកន្លងផុតទៅពីមួយថ្ងៃទៅមួយថ្ងៃកូនរបស់ពួកគេក៏បានកើតជាបន្តបន្ទាប់សរុបចំនួន7នាក់ការមកដល់របស់កូនបាននាំមកនូវភាពសប្បាយរីករាយយ៉ាងខ្លាំងដល់គ្រួសារមួយនេះប៉ុន្តែវាក៏ធ្វើឲ្យសេដ្ឋកិច្ចគ្រួសារដែលមិនសូវធូរធារស្រាប់នេះទៅជាកាន់តែលំបាកជាងមុនដើម្បីឲ្យកូនមានការហូបចុកនិងស្លៀកពាក់គ្រប់គ្រាន់បន្ទាប់ពីកូនមានវ័យធំធាត់បន្តិចលេវ៉ាន់ក៏បាននាំកូនប្រុសច្បងទៅធ្វើការនៅខេត្តសាឡៃដែលជាតំបន់ខ្ពង់រាបកណ្ដាលរបស់វៀតណាមនៅទីនោះគេបានធ្វើការងារធ្ងន់ជារៀងរាល់ថ្ងៃហើយត្រូវក្រោកតាំងពីមេឃមិនទាន់ភ្លឺហើយរវល់រហូតដល់មេឃងងឹតលេវ៉ាន់ធ្លាប់ធ្វើជាកម្មករលីអិតក្នុងការដ្ឋានសំណង់ធ្លាប់ជាកម្មករដាំដំណាំក្នុងចម្ការនិងធ្លាប់ធ្វើជាកម្មករនៅក្នុងរោងចក្រទោះបីជាការងារលំបាកយ៉ាងណាក៏ដោយក៏គេតែងតែប្រឹងប្រែងស៊ូទ្រាំព្រោះគេដឹងថាក្នុងផ្ទះនៅមានកូននិងប្រពន្ធដែលកំពុងតែនឹករលឹកគេរាល់ថ្ងៃរាល់ពេលទទួលបានប្រាក់ខែគេតែងតែផ្ញើប្រាក់ត្រឡប់ទៅស្រុកកំណើតមុនគេជានិច្ចរីឯខ្លួនឯងវិញគឺសន្សំសំចៃកាត់បន្ថយការចំណាយហើយមិនដាច់ចិត្តចំណាយប្រាក់ផ្ដេសផ្ដាស់ឡើយចំណែកផាំទីសឿងជាប្រពន្ធនៅឯផ្ទះក៏លំបាកខ្លាំងណាស់ដែររាល់ព្រឹកមេឃមិនទាន់ភ្លឺនាងត្រូវក្រោកមកធ្វើអាហារឲ្យកូនបន្ទាប់មកជូនពួកគេទៅរៀនរួចទើបទៅធ្វើស្រែចម្ការរាល់ការងារកសិកម្មនីមួយៗសុទ្ធតែត្រូវចំណាយកម្លាំងកាយនិងថាមពលច្រើនតែពេលត្រឡប់មកដល់ផ្ទះវិញនាងត្រូវធ្វើម្ហូបបាយទឹកនិងកិច្ចការផ្ទះរហូតទាល់តែកូនដេកលក់អស់ទើបនាងអាចជប់សម្រាកបានទោះបីជាជីវិតលំបាកយ៉ាងណាក៏ដោយក៏នាងមិនដែលរអ៊ូរទាំមួយម៉ាត់ឡើយនាងដឹងថាប្តីធ្វើការលំបាកនៅខាងក្រៅហើយខ្លួននាងត្រូវតែជាបង្អែកដ៏រឹងមាំបំផុតក្នុងផ្ទះសម្រាប់កូននៅពេលដែលកូនបានធំធាត់បន្តិចម្ដងហើយជីវិតក៏មើលទៅកំពុងតែឆ្ពោះទៅរកទិសដៅល្អប្រសើរនោះគ្មាននរណាម្នាក់ស្មានដល់ឡើយថាវាសនាស្រាប់តែលេងសើចជាមួយគ្រួសារមួយនេះឡើយមានថ្ងៃមួយផាំទីសឿងនាងស្រាប់តែមានអារម្មណ៍ថាឈឺក្បាលយ៉ាងខ្លាំងហើយក្តៅខ្លួនគ្រូពេទ្យក្នុងឃុំបានពិនិត្យឲ្យនាងហើយនិយាយថាស្ថានភាពនាងធ្ងន់ធ្ងរត្រូវតែប្រញាប់បញ្ជូនទៅមន្ទីរពេទ្យធំកូនរបស់នាងក៏បានដើរខ្ចីប្រាក់គេពីក្នុងភូមិទើបអាចបញ្ជូនម្ដាយទៅកាន់មន្ទីរពេទ្យស្រុកបានក្រោយការពិនិត្យគ្រូពេទ្យបានរកឃើញថាជាជំងឺខួរក្បាលដ៏ធ្ងន់ធ្ងរត្រូវតែធ្វើការវះកាត់ជាបន្ទាន់ប៉ុន្តែថ្លៃចំណាយវះកាត់នោះវាជាចំនួនដ៏មហាសាលសម្រាប់គ្រួសារពួកគេគ្មានជំរឿអ្វីផ្សេងពួកគេមានតែតាក់ទងទៅឪពុកដែលកំពុងធ្វើការនៅក្រៅស្រុកលេវ៉ាន់បន្ទាប់ពីទទួលបានព័ត៌មាននេះភ្លាមបេះដូងរបស់គេប្រៀបបីដូចជាភ្លើងកំពុងឆេះគេក៏ប្រញាប់ខ្ចីប្រាក់ទិញសម្បត្តិរថភ្លើងត្រឡប់មកផ្ទះវិញតាមផ្លូវត្រឡប់មកវិញនោះគេបានបន់ស្រន់សុំឲ្យប្រពន្ធបានសុខសប្បាយប៉ុន្តែនៅពេលដែលគេមកដល់មន្ទីរពេទ្យប្រពន្ធជាទីស្រឡាញ់និងកំសត់របស់គេរូបនេះបានលាចាកលោកបាត់ទៅហើយលេវ៉ាន់ឈឺចាប់រហូតដល់ដកដង្ហើមស្ទើរមិនរួចហើយស្ដាយក្រោយនឹងបន្ទោសខ្លួនឯងជាខ្លាំងក្នុងពិធីបន់សពលេវ៉ាន់គ្មានស្មារតីក្នុងខ្លួននោះទេឯកូនយំសោកយ៉ាងវេទនាសាច់ញាតិនិងមិត្តភ័ក្តិបានចូលមកលួងលោមគេប៉ុន្តែគេមិនអាចស្ដាប់ចូលសំបីតែមួយម៉ាត់ក្រោយប្រពន្ធបានលាចាកលោកទៅលេវ៉ាន់បានបិទទ្វារខ្លួនឯងនៅក្នុងបន្ទប់ពេញមួយថ្ងៃដោយមិនហូបចុកអ្វីហើយសម្លឹងមើលតែរូបថតរបស់ប្រពន្ធដើម្បីរំលឹកឡើងវិញពីអតីតកាលពីមុន
គេមិនអាចទទួលយកការពិតដ៏ឃោរឃៅមួយនេះបាននោះទេហើយដើម្បីអាចនៅចិត្តប្រពន្ធគេចាប់ផ្ដើមរត់ទៅភ្នោកប្រពន្ធជារៀងរាល់ 2-3 ថ្ងៃម្ដងគ្រាដំបូងឡើយគេអង្គុយនៅមុខភ្នោកពេញមួយថ្ងៃហើយនិយាយជាមួយភ្នោថាគេនឹករលឹកប្រពន្ធខ្លាំងប៉ុណ្ណានិងមានអារម្មណ៍ខុសចំពោះប្រពន្ធយ៉ាងណាខ្លះជាដើមលេវ៉ាន់ក៏បានរៀបរាប់ពីស្ថានភាពរបស់កូនឲ្យភ្នោកស្ដាប់ផងដែរដូចជាថ្ងៃនេះកូនណាមួយខូចឬក៏កូនណាប្រឡងបានពិន្ទុល្អនៅសាលាហើយគេក៏បាននឹកឃើញនៅអនុស្សាវរីយ៍ដែលពួកគេបានចំណាយពេលនៅជាមួយគ្នាកាលនៅរស់ត្បិតតែសាមញ្ញប៉ុន្តែវាគឺជាពេលវេលាដ៏មានក្តីសុខខ្លាំងយូរទៅលេវ៉ាន់ក៏មានអារម្មណ៍ថាការធ្វើបែបនេះនៅតែមិនទាន់គ្រប់គ្រាន់សម្រាប់គេឡើយគេចង់មានការប៉ះពាល់ជិតស្និទ្ធជាងនេះជាមួយប្រពន្ធដូច្នេះគេក៏បានធ្វើការសម្រេចចិត្តមួយដែលធ្វើឲ្យមនុស្សគ្រប់គ្នាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនោះគឺការដេកនៅភ្នោរៀងរាល់យប់លេវ៉ាន់បានយកភួយនិងកម្រាលទៅក្រាលនៅមុខភ្នោរបស់ប្រពន្ធរួចដេកនៅលើដីដ៏ត្រជាក់នោះដើម្បីកំដរប្រពន្ធហើយទីតាំងភ្នោនាពេលយប់គឺស្ងប់ស្ងាត់រហូតដល់គួរឲ្យខ្លាចព្រឺសម្បុរជួនកាលក៏មានសំឡេងសត្វទីទុយស្រែកដែលធ្វើឲ្យមនុស្សឮហើយព្រឺរោមប៉ុន្តែលេវ៉ាន់បែរជាមិនភ័យខ្លាចទាល់តែសោះព្រោះគេគិតថាទីនេះគឺជាផ្ទះរបស់គេនិងប្រពន្ធហើយគេអាចមានអារម្មណ៍ដឹងថាប្រពន្ធនៅក្បែរខ្លួនគេពេលដែលកូនបានដឹងថាឪពុកធ្វើបែបនេះពួកគេមានក្តីបារម្ភយ៉ាងខ្លាំងពួកគេខ្លាចឪពុកត្រូវខ្យល់ត្រជាក់ធ្លាក់ខ្លួនឈឺនៅឯភ្នោហើយកាន់តែខ្លាចថាស្ថានភាពផ្លូវចិត្តរបស់ឪពុកនឹងអាចកាន់តែអាក្រក់ទៅពួកគេអង្វរឪពុកឲ្យត្រឡប់មកផ្ទះសម្រាប់វិញប៉ុន្តែលេវ៉ាន់មិនព្រមស្ដាប់តតែសោះគេមានអារម្មណ៍ថាមានតែនៅភ្នោទេទើបចិត្តរបស់គេអាចស្ងប់បានហើយការនឹករលឹកចំពោះប្រពន្ធក៏អាចកាត់បន្ថយបានខ្លះគេក្រៅពីត្រឡប់មកផ្ទះមើលកូននៅពេលខ្លះហើយនោះភាគច្រើននៃពេលវេលារបស់គេគឺចំណាយពេលនៅឯភ្នោប្រពន្ធទោះជាបែបនេះក៏ដោយនៅពេលដែលពេលវេលាដើរទៅមុខយូរទៅការនឹករលឹករបស់លេវ៉ាន់ចំពោះប្រពន្ធក៏កាន់តែជ្រាលជ្រៅទៅដូចគ្នាគេមានអារម្មណ៍ថាការគ្រាន់តែដេកនៅក្បែរភ្នោគឺមិនទាន់គ្រប់គ្រាន់នោះទេហើយបន្ទាប់ពីគិតចុះគិតឡើងគេក៏បានធ្វើសកម្មភាពមួយទៀតគឺជាសកម្មភាពដ៏នឹកស្មានមិនដល់នោះគឺការជីករូងក្បែរភ្នោដែលតបជាប់រហូតទៅដល់ក្តារមឈូសរបស់ប្រពន្ធតែម្ដងគេចង់ប្រើរូងនេះដើម្បីអាចឆ្លងទៅជួបជុំជាមួយប្រពន្ធជាថ្មីម្ដងទៀតនិងនៅកំដរនាងឲ្យបានច្រើនគិតភ្លាមក៏ធ្វើផ្លែតលេវ៉ាន់បានទិញឧបករណ៍ជាច្រើនសម្រាប់ឆ្លៀតឱកាសពេលយប់ដែលគ្មានមនុស្សរួចក៏ចាប់ផ្ដើមផែនការរបស់គេតែនេះមិនមែនជារឿងងាយស្រួលឡើយដីនៅទីនោះគឺរឹងរាល់ការបុកប៉ាល់ម្ដងសុទ្ធតែត្រូវចំណាយកម្លាំងយ៉ាងខ្លាំងហើយគេថែមទាំងត្រូវប្រុងប្រយ័ត្នខ្ពស់ព្រោះខ្លាចជីកត្រូវក្តារមឈូសរបស់ប្រពន្ធនៅពេលយប់គឺងងឹតឆឹងលេវ៉ាន់ពឹងផ្អែកតែលើពន្លឺចរន្តអគ្គិសនីតូចមួយដើម្បីបំភ្លឺហើយក៏មានសំឡេងខ្យល់និងសំឡេងសត្វស្រែកមិនដាច់ប៉ុន្តែចិត្តរបស់គេផ្ដោតតែលើការជីកដីនោះប៉ុណ្ណោះដើម្បីអាចទៅក្បែរប្រពន្ធនៅទីបំផុតលេវ៉ាន់ក៏បានជីករូងដែលតបជាប់ទៅកាន់ភ្នោបានសម្រេចចាប់ពីពេលនោះមករៀងរាល់យប់គេតែងតែលូនចូលទៅខាងក្នុងដើម្បីទៅដល់ក្បែរក្តារមឈូសដេកកំដរប្រពន្ធគេបានចំណាយពេលបែបនេះអស់រយៈពេលជាង1ឆ្នាំរហូតដល់មានម្ដងនោះពេលដែលកូនទៅសែនសប្តាហ៍ពួកគេបានរកឃើញរូងមួយនោះហើយមានការភ្ញាក់ផ្អើលនិងភ័យខ្លាចយ៉ាងខ្លាំងព្រោះពួកគេមិនអាចយល់ពីសកម្មភាពរបស់ឪពុកបានឡើយពួកគេគិតថានេះជាការមិនគោរពចំពោះម្ដាយនិងជាការមិនផ្ដល់កិត្តិយសទៅដល់អ្នកស្លាប់ពួកគេបានអង្វរឪពុកម្ដងហើយម្ដងទៀតសូមកុំឲ្យឪពុកធ្វើរឿងដ៏ឆ្កួតលីលាបែបនេះប៉ុន្តែលេវ៉ាន់នៅតែមិនព្រមស្ដាប់ដោយគិតថានេះគឺជារឿងរ៉ាវរវាងគេនិងប្រពន្ធដែលអ្នកដទៃមិនអាចយល់បានឡើយអ្នកជិតខាងជុំវិញខ្លួនបន្ទាប់ពីបានដឹងរឿងនេះក៏បានស្ដីបន្ទោសលេវ៉ាន់ជាបន្តបន្ទាប់ដោយគិតថាសកម្មភាពរបស់គេគឺខុសប្រក្រតីនិងគ្មានសីលធម៌ក្រោមសម្ពាធពីមនុស្សគ្រប់គ្នាកូនក៏គ្មានជំរើសអ្វីក្រៅពីចាត់វិធានការក្តៅគឺយកដីទៅលុបរូងចោលហើយសង្ឃឹមថាឪពុកនឹងឈប់ធ្វើបែបនេះប៉ុន្តែការលុបរូងនោះចោលមិនបានធ្វើឲ្យលេវ៉ាន់បាត់បង់ការនឹករលឹកចំពោះប្រពន្ធឡើយទៅវិញវាបានធ្វើឲ្យការបដិញ្ញាចិត្តរបស់គេក៏កាន់តែរឹងមាំជាងមុនគេបានសម្រេចចិត្តថាត្រូវតែគិតរកវិធីមួយដើម្បីឲ្យប្រពន្ធអាចនៅកំដរគេបានរហូតក្រោយគិតពិចារណាអស់យ៉ាងយូរទីបំផុតគេបានគិតឃើញផែនការដ៏ល្អឥតខ្ចោះមួយនោះគឺការលួចយកសាកសពរបស់
ពន្ធចេញមកធ្វើជារូបសំណាកយប់ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2004លេវ៉ាន់បានលួចចេញពីផ្ទះស្ងាត់ដោយក្នុងដៃមានកាន់ប៉ែនមួយដើមក្នុងខណៈពេលដែលកូនកំពុងតែគេលក់នោះគេបានលួចឆ្លងកាត់ភ្លៀងនិងខ្យល់ទៅកាន់ភ្នូររបស់ប្រពន្ធហើយគេបានជីកភ្នូរនិងបើកគម្របមឈូសយ៉ាងប្រុងប្រយ័ត្នរួចយកសពរបស់ប្រពន្ធដែលបានស្លាប់ទៅជាង1ឆ្នាំនោះចេញមកពេលត្រឡប់មកដល់ផ្ទះវិញគេបែរជាមិនមានអារម្មណ៍ភ័យខ្លាចអ្វីទាំងអស់ផ្ទុយទៅវិញគេបានជូតសម្អាតសពប្រពន្ធយ៉ាងស្អាតរួចលាក់ទុកនៅក្រោមគ្រែព្រឹកថ្ងៃបន្ទាប់កូនភ្ញាក់មកក៏មិនបានកត់សម្គាល់ឃើញអ្វីមិនប្រក្រតីគ្រាន់តែឃើញប៉ែប្រឡាក់ដីខោអាវរបស់ឪពុកសើមហើយប្រឡាក់តែក៏មិនបានគិតច្រើនដែរបន្ទាប់ពីហូបអាហារពេលព្រឹករួចលេវ៉ាន់បានទៅទីប្រជុំជនដើម្បីទិញស៊ីម៉ង់ខ្សាច់និងបាយអមកធ្វើជារូបសំណាកដោយផ្ទាល់ដៃលេវ៉ាន់ពឹងផ្អែកលើការចងចាំលើរូបរាងរបស់ប្រពន្ធមកធ្វើរូបសំណាករួចយកសពរបស់ប្រពន្ធដាក់បង្កប់ចូលទៅក្នុងរូបសំណាកនោះបន្ទាប់មកទើបឆ្លាក់តាមទ្រង់ទ្រាយរូបរាងប្រពន្ធយ៉ាងយកចិត្តទុកដាក់ដើម្បីឲ្យរូបសំណាកនោះកាន់តែដូចប្រពន្ធកាលនៅរស់គេថែមទាំងបានគូកចិញ្ចើមភ្នែកនិងមាត់ឲ្យរូបសំណាកដោយបញ្ចូលរាល់ក្តីនឹករលឹកចំពោះប្រពន្ធទាំងអស់ចូលទៅក្នុងរូបសំណាកមួយនោះមើលឃើញរូបសំណាកដែលធ្វើរួចលេវ៉ាន់មានអារម្មណ៍រំភើបជាខ្លាំងរួចបានដេកអោបរូបសំណាកជាប់ទ្រូងមិនលែងហាក់ដូចជាប្រពន្ធបានរស់ឡើងវិញយ៉ាងដូចនេះចាប់ពីពេលនោះមកលេវ៉ាន់តែងតែដេកអោបរូបសំណាកប្រពន្ធដែលស្លាប់ទៅនោះជារៀងរាល់ថ្ងៃពេលព្រឹកគេថែមទាំងស្លៀកពាក់និងតុបតែងខ្លួនឲ្យរូបសំណាកហើយនៅពេលជួបប្រទះរឿងរ៉ាវអ្វីមួយគេក៏តែងតែនិយាយចែករំលែករឿងរ៉ាវទាំងនោះទៅកាន់រូបសំណាកមិនថាជារឿងសប្បាយឬទុក្ខនោះទេហើយនៅក្នុងចិត្តរបស់លេវ៉ាន់រូបសំណាកមួយនេះគឺជាប្រពន្ធរបស់គេនិងជាមនុស្សដែលសំខាន់បំផុតក្នុងជីវិតរបស់គេនៅពេលដែលកូនបានប្រទះឃើញថាឪពុកបានយកសពរបស់ម្ដាយទៅធ្វើជារូបសំណាកហើយថែមទាំងដេកអោបជារៀងរាល់ថ្ងៃទៀតនោះក្នុងចិត្តរបស់ពួកគេមានការភ្ញាក់ផ្អើលហើយភ័យខ្លាចយ៉ាងខ្លាំងព្រមទាំងគិតមិនយល់ពីទង្វើរបស់ឪពុកទាល់តែសោះនៅក្នុងផ្នែករបស់ពួកគេម្ដាយបានស្លាប់បាត់ទៅហើយគួរតែត្រូវបានបញ្ចុះឲ្យគាត់បានទៅដោយស្ងប់ស្ងាត់តែសកម្មភាពរបស់ឪពុកបែបនេះគឺមិនត្រឹមតែជាការមិនគោរពចំពោះម្ដាយប៉ុណ្ណោះទេថែមទាំងធ្វើឲ្យគ្រួសារទាំងមូលមិនអាចងើបមុខរួចនៅក្នុងសង្គមទៀតផងកូនប្រុសច្បងបានអង្វរឪពុកដោយសម្ដីប្រកាសប្រជាថាម្ដាយបានលាចាកទៅហើយមនុស្សគ្រប់គ្នាសុទ្ធតែនឹកនាប៉ុន្តែប្រសិនបើឪពុកធ្វើបែបនេះម្ដាយនៅលើមេឃក៏មិនមានភាពស្ងប់សុខពួកយើងគួរតែគោរពគាត់និងបណ្ដោយឲ្យគាត់ចាកចេញទៅដោយស្ងប់ស្ងាត់ឯកូនស្រីបានចំអង្វរឲ្យឪពុកមើលមនុស្សគ្រប់គ្នាសុទ្ធតែបារម្ភថាប្រសិនបើឪពុកនៅតែបន្តបែបនេះរាងកាយរបស់គាត់នឹងទ្រុឌទ្រោមហើយម្ដាយក៏ប្រកាសជាមិនចង់ឃើញឪពុកខ្លាចជាបែបនេះឡើយប៉ុន្តែលេវ៉ាន់មិនបានស្ដាប់នៅរាល់ការអង្វរកររបស់កូនឡើយគេនៅតែប្រកាន់ភ្ជាប់គំនិតខ្លួនឯងថារូបសំណាកមួយនេះគឺជាបង្អែកផ្លូវចិត្តរបស់គេនិងជានិមិត្តរូបនៃស្នេហារវាងគេនិងប្រពន្ធហើយនិយាយថាទោះជាយ៉ាងណាក៏មិនអាចបោះបង់បានឡើយលេវ៉ាន់ខឹងសម្បាជាខ្លាំងហើយនិយាយទៅកាន់កូនថាកូនមិនយល់ពីអារម្មណ៍របស់គាត់ចំពោះប្រពន្ធឡើយប្រពន្ធគឺជាជីវិតរបស់គាត់បើគ្មានប្រពន្ធទេគាត់រស់នៅក៏គ្មានន័យអ្វីរូបសំណាកនោះគឺជាប្រពន្ធហើយគាត់ត្រូវតែនៅជាមួយនាងរហូតទៅកូនឲ្យឃើញថាផ្លាស់ប្ដូរចិត្តឪពុកមិនបានទើបអស់សង្ឃឹមហើយមានក្តីបារម្ភយ៉ាងខ្លាំងប៉ុន្តែពួកគេពិតជាគ្មានវិធីអ្វីផ្សេងនោះទេក្រៅពីអត់ធ្មត់យ៉ាងស្ងៀមស្ងាត់អ្នកជិតខាងបន្ទាប់ពីដឹងថាលេវ៉ាន់បានយកសពប្រពន្ធទៅធ្វើជារូបសំណាកហើយដេកអោបរាល់ថ្ងៃទៀតនោះពួកគេមានអារម្មណ៍ភ័យខ្លាចហើយគេចមុខចេញពីលេវ៉ាន់គ្រប់គ្នាធ្វើឲ្យទំនាក់ទំនងអ្នកជិតខាងប្រែទៅជាសោកក្រោះមានមនុស្សលួចនិយាយដើមគេក្រោយខ្នងហើយថែមទាំងបានប្តឹងប៉ូលីសទៀតផងប៉ូលីសមកដល់ក៏បានធ្វើការអប់រំលេវ៉ាន់ថាការធ្វើបែបនេះមិនសមរម្យឡើយប៉ុន្តែគេនៅតែរក្សាជំហរដដែលនិងធ្វើតាមអ្វីដែលគេចង់ធ្វើបន្ទាប់ពីរឿងរ៉ាវនេះត្រូវបានរាយការណ៍ដោយប្រព័ន្ធផ្សព្វផ្សាយរឿងនេះក៏បានរីកសុសសាយ៉ាងលឿនពេញប្រទេសវៀតណាមធ្វើឲ្យមហាជនមានការយកចិត្តទុកដាក់និងនាំគ្នាពិភាក្សាយ៉ាងទូលំទូលាយពីគ្រប់មជ្ឈដ្ឋានក្នុងសង្គមមានខ្លះក៏បានរំភើបចិត្តព្រោះតែស្នេហាស្មោះស្ម័គ្ររបស់គេប៉ុន្តែអ្នកខ្លះក៏គិតថាសកម្មភាពរបស់លេវ៉ាន់គឺមិនត្រឹមតែមិនគោរពចំពោះអ្នកស្លាប់ប៉ុណ្ណោះទេហើយថែមទាំងលើសនឹងសិលធម៌និងទំនៀមទម្លាប់ទៀតផង
មតិទាំងនេះមិនត្រឹមតែបន្តផ្ទុកឡើងនៅក្នុងប្រទេសវៀតណាមប៉ុណ្ណោះទេថែមទាំងទាក់ទាញការយកចិត្តទុកដាក់ពីអន្តរជាតិផងហើយមនុស្សដែលមានវប្បធម៌ខុសៗគ្នាក៏មានទស្សនៈខុសៗគ្នាដែលធ្វើឲ្យមនុស្សមើលឃើញពីគម្លាតដ៏ធំធេងក្នុងការយល់ដឹងអំពីស្នេហាសេចក្តីស្រឡាញ់មនុស្សរស់និងការស្លាប់ព្រមទាំងសិលធម៌តែទោះបីជាពិភពខាងក្រៅដេញដោលវែកញែកយ៉ាងណាក៏ដោយក៏លេវ៉ាន់នៅតែមិនចាប់អារម្មណ៍គេនៅតែរស់នៅជាមួយរូបសំណាករបស់ប្រពន្ធដដែលហើយថែមទាំងការពារអស់ដល់ទៅរយៈពេលជាង10ឆ្នាំរហូតដល់ឆ្នាំ2020ទោះបីជាអាយុច្រើននិងមានជំងឺប្រចាំកាយអង្គុយលើកៅអីរុញក៏ដោយក៏លេវ៉ាន់នៅតែមិនព្រមចាក់ចេញពីប្រពន្ធគេបានបដិសេធកូនដែលចង់ទទួលគេយកទៅរស់នៅទីក្រុងព្រោះគេជឿជាក់យ៉ាងមុតមមថាប្រសិនបើគេដើរចេញទៅឆ្ងាយព្រលឹងរបស់ប្រពន្ធនឹងមិនអាចស្វែងរកគេឃើញទៀតឡើយក្រោយមកមិនយូរប៉ុន្មានមានថ្ងៃមួយលេវ៉ាន់ក៏បានលាចាកលោកដោយសារតែគ្រោះថ្នាក់ចរាចរណ៍ចុងក្រោយប្តីប្រពន្ធកំសត់ទាំងពីរក៏បានជួបគ្នានៅពិភពថ្មីមួយទៀតជាពិភពដែលលែងមាននរណាម្នាក់មករារាំងពួកគេទៀតហើយបន្ទាប់ពីលេវ៉ាន់បានស្លាប់បាត់គ្រួសារនិងប្រជាជនក្នុងភូមិទាំងមូលក៏បានស្ម័គ្រចិត្តធ្វើបុណ្យសពឲ្យគាត់ព្រមទាំងបានយករូបសំណាកដែលលេវ៉ាន់បានចេញមុខប្រឆាំងការពាររក្សាអស់រយៈពេល19ឆ្នាំនោះទៅបញ្ចុះនៅក្បែរភ្នូររបស់គេដើម្បីបំពេញបំណងប្រាថ្នាដ៏ធំបំផុតចុងក្រោយក្នុងជីវិតឲ្យលេវ៉ាន់ករណីរបស់បុរសលេវ៉ាន់នេះបើមើលតាមទស្សនៈចិត្តសាស្ត្រសកម្មភាពរបស់គេគឺជាលក្ខណៈនៃរោគសញ្ញាបាត់បង់សាច់ញាតិគេពិតជាមិនអាចទទួលយកការពិតដែលប្រពន្ធបានចាក់ចេញទៅបានឡើយនៅក្នុងចិត្តពោពេញដោយក្តីឈឺចាប់និងភាពអស់សង្ឃឹមហើយអាចទទួលបានការលួងលោមផ្លូវចិត្តបានតាមរយៈការរស់នៅជាមួយនឹងសពឬរូបសំណាករបស់ប្រពន្ធប៉ុណ្ណោះការធ្លាក់ចូលក្នុងភាពសោកសៅនេះក្នុងរយៈពេលយូរបានធ្វើឲ្យគំនិតរបស់គេចាប់ផ្ដើមវង្វេងវង្វាន់ហើយសកម្មភាពរបស់គេក៏ចាប់ផ្ដើមបាត់បង់ការគ្រប់គ្រងការយកសពប្រពន្ធទៅធ្វើជារូបសំណាកតាមពិតទៅវាគ្រាន់តែជាការគេចវេះពីការពិតហើយនៅពីក្រោយរឿងនេះវាក៏បានឆ្លុះបញ្ចាំងពីបញ្ហាមួយឡើងមកផងដែរនោះគឺតម្រូវការផ្លូវចិត្តរបស់មនុស្សចាស់ជាច្រើនត្រូវបានគេមើលរំលងកូនតែងតែចេញទៅធ្វើការនៅស្រុកឆ្ងាយឬឆ្ងាយបាត់ពីផ្ទះរីឯមនុស្សចាស់ត្រូវរស់នៅតែម្នាក់ឯងមានភាពឯកោយ៉ាងខ្លាំងបន្ទាប់ពីប្រពន្ធបានស្លាប់ទៅលេវ៉ាន់មិនមាននរណាម្នាក់ជួយសម្រួលផ្លូវចិត្តឬអាចនិយាយថាបង្គោលផ្លូវចិត្តហើយក៏គ្មានការជួយជ្រោមជ្រែងផ្ដល់មតិយោបល់ណែនាំត្រឹមត្រូវពីបញ្ហាផ្លូវចិត្តឬមិនមាននរណាដែលអាចអង្គុយស្ដាប់សម្ដីក្នុងចិត្តរបស់គាត់ធ្វើឲ្យភាពសោកសៅក្នុងចិត្តគ្មានកន្លែងបញ្ចេញទៅធ្វើឲ្យគាត់ដើរទៅរកផ្លូវមួយនេះបន្តិចម្ដងដោយមិនដឹងខ្លួនហើយបញ្ហាឯកោរបស់មនុស្សចាស់នៅទីជនបទពិតជាគួរតែត្រូវបានទទួលបានការយកចិត្តទុកដាក់ភាពឯកោរយៈពេលយ៉ាងយូរមិនត្រឹមតែងាយនឹងធ្វើឲ្យកើតជំងឺប៉ុណ្ណោះទេហើយថែមទាំងធ្វើឲ្យផ្លូវចិត្តកាន់តែទន់ជ្រាយទៅរឿងរ៉ាវមួយនេះក៏បានធ្វើឲ្យយើងមើលឃើញទាំងធម៌ពលនៃសេចក្តីស្រឡាញ់និងមើលឃើញពីទស្សនវិជ្ជាម្ខាងទៀតនៅពេលដែលក្តីស្រឡាញ់នោះឈានទៅដល់កម្រិតមួយដែលលើសលប់ជ្រុលហួសហេតុរហូតធ្វើឲ្យមនុស្សបាត់បង់ម្ចាស់ការបាត់តែវាធ្វើឲ្យមនុស្សរំភើបចិត្តប៉ុន្តែវាក៏រំលឹកយើងថានៅចំពោះមុខការបែកគ្នារវាងមនុស្សស្លាប់និងមនុស្សរស់មនុស្សដែលនៅរស់ត្រូវតែបន្តរៀនរស់នៅឲ្យបានល្អហើយទទួលស្គាល់ការពិតរៀនទម្លាក់ចោលដើម្បីឲ្យមនុស្សដែលស្លាប់ទៅអាចទៅដោយស្ងប់ការដែលនៅស្រឡោះមិនព្រមដោះលែងមិនមែនជាក្តីស្រឡាញ់ឬក្តីជឿចាប់នោះទេផ្ទុយទៅវិញវាបែរជាធ្វើឲ្យអ្នកដែលស្លាប់ទៅនោះមិនស្ងប់ឯអ្នកនៅរស់ក៏វេទនាដូចនេះការថែរក្សាមនុស្សដែលនៅចំពោះមុខទើបជាការឆ្លើយតបដ៏ល្អបំផុតចំពោះសេចក្តីស្រឡាញ់គ្រប់យ៉ាងជួយចុចសញ្ញា Subscribe ក៏ដូចជាសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មាននិងវីដេអូថ្មីៗសូមអរគុណសូមជម្រាបលា